ពួកឯងធ្វើខុសលំដាប់លំដោយហើយថ្ងៃនេះជាខួបកំណើតរបស់អ្នកណាខួបកំណើតប្រធានហាន់មែនទេ សំទោសចូលកន្លែងមកក្មេងៗកំពុងតែលេងសប្បាយទៅបំផ្លាញបរិយាកាសធ្វើអីទេសាច្រៀងមកបត់ទៅ បងធំក៏ដឹងថាខ្ញុំអត់ចេះច្រៀងទេ អញ្ចឹងឡើងរំចំនួនទៅ សំទោសបងធំខ្ញុំចាក់ស្រាជូនចុះ ព្រោះយើងស្គាល់គ្នាជិត15ឆ្នាំហើយទេសាក៏ដល់ពេលត្រូវរៀបការដែរមែនទេ សម្រាប់ខ្ញុំប្រចាំពេកហើយ មានមិនដឹងអីពីមកអីទេ ខ្ញុំលែងខ្វល់ពីរឿងនេះហើយ បែបនេះមិននឹងត្រូវយ៉ាងហោចណាស់ម្ដាយនៅតែជាម្ដាយឯងគួរតែយល់ពីអារម្មណ៍របស់មនុស្សស្រីផងទៅជាអធិស្ឋានបានបញ្ជូនឯងមកនៅក្បែរខ្លួនខ្ញុំនៅក្នុងរដូវកាលដ៏ស្រស់ស្អាតមួយហ៎ អាឡូវឯងគួរតែគិតដល់បងប្រុសឯងព្រោះគេគ្មានកំហុសអីទេហ៎ព្រោះបងប្រុសឯងគួរអាណិតជាងឯងទៅម្ដាយឯងនាំគេទៅគេក៏ប្រហែលជារស់នៅមិនសនុកស្រួលស្អីដែរ នៅមានការសម្ដែងអីផ្សេងទៀតទេ អូយមិនចង់ដឹងទេថាពេលដែលប្រធានហានអាយុ17ឆ្នាំគេមានសភាពបែបណា មិនចង់ដឹងទេ កាលនោះគេជាយុវវ័យម្នាក់នៅសាលារៀនគេប្រឡងបានលេខ1រហូតប៉ុន្តែតាំងពីជួបរឿងនោះមកកសែភ្នែកនិងកណ្ដាប់ដៃពោពេញទៅដោយភាពពឹសពិលដូច្នេះខ្ញុំក៏យកគេមកចិញ្ចឹមដល់ធំ កាលនោះជារឿងអីទៅ ប្រធានហាន់ម្ដាយគេគឺជានារីដែលស្រស់ស្អាតបំផុត ពេលនេះចាំខ្ញុំតែបាត់ហើយចាំនិយាយ អ្នកណាអនុញ្ញាតឲ្យឯងចេញទៅហ៎ឯងជាអ្នកណាទើបចង់ចេញចូលសាច់ចិត្តហ៎ឯងរឿងផែនការអាជីវកម្មវិញថ្មីថ្មីខួរក្បាលឯងផ្ទុករបស់ស្អីខ្លះ ខ្ញុំមិនចង់ឲ្យបងធំរកស៊ីចង់ការប្រាក់ខ្ពស់បែបនេះតទៅទៀតទេ ស្អីគេ រៀនយល់ពីដំណាំផែនដីផងទៅយើងអាចប្រកបអាជីពនេះរហូតបានទេសូមមើលរបាយការណ៍ដែលខ្ញុំសរសេរជូនបងធំឡើងវិញទៅ នេះអាមនុស្សចុងក្រោយហ៎ឯងគឺជាមនុស្សក្បត់នេះឯងលេបយកប្រាក់របស់យើងអស់ប្រមាណហើយ រៀនគ្រួសារមួយនោះតច្រើនរហូតទៅសម្រាប់ខ្លួនពីឆ្នាំនេះយកការប្រាក់គ្រួសារនោះបានប្រមាណបងមានដឹងទេ ចុះយ៉ាងម៉េចឯងក៏មានចិត្តសប្បុរសលើគេបែបទេហ៎ហើយក៏នាំកូនក្រមុំគ្រួសារទៅចូលស្ថានភាពអញ្ចឹងហ៎ មកលបងមិនចាំមនុស្សតាមដានខ្ញុំក៏គ្នាបែបនេះកើតឡើងដែរ ឯងចេះប្រមាថកម្លាំងខ្លះទៅ របស់រឿងនៅបែបនេះមានក្តីសុខហើយ ឯងបើនៅតែបែបនេះទៀតឯងនឹងស្លាប់ នៅជាមួយបងក៏គង់តែស្លាប់ដែរ។